សួស្តីមិត្តអ៊ីស្គូទាំងអស់ជាទីគោរពនាងខ្ញុំឡាយលីដាគ្រូបង្រៀនមុខវិជ្ជាគណិតវិទ្យាថ្នាក់ទី7នៅអ៊ីស្គូកម្ពុជាថ្ងៃនេះនាងខ្ញុំមានកិត្តិយសសូមបង្ហាញពីចំណាប់អារម្មណ៍របស់នាងខ្ញុំចំពោះអ៊ីស្គូកម្ពុជាអ៊ីស្គូកម្ពុជាជាសាលាអនឡាញធំជាងគេឈានមុខគេនិងមានទំនុកចិត្តអ៊ីស្គូកម្ពុជាមានសាស្ត្រាចារ្យល្បីមានបទពិសោធន៍ច្រើនឆ្នាំពួកគាត់មានវិធីសាស្ត្រនិងកលលឹះងាយៗសម្រាប់ផ្ដល់ដល់បងៗគ្រប់មេរៀនលំហាត់វិញ្ញាសាដែលមាននៅ e-school Cambodia សិតតែត្រូវសម្រាប់ការរៀននិងប្រឡងបើបងប្អូនជ្រើសរើស e-school Cambodia នឹងកាត់បន្ថយនៅថវិកាចំណាយចំណាញ់ពេលវេលាលែងបារម្ភពីសុវត្ថិភាពរបស់កូនក្នុងការធ្វើដំណើរជាពិសេសអាចជួយថែរក្សាបរិស្ថានរបស់យើងថែមទៀត e-school Cambodia មានវីដេអូភ្លឺច្បាស់ត្រជាក់ភ្នែកថតដោយកាមេរ៉ាដែលមានជំនាញច្បាស់លាស់ចំណុចទាំងអស់នេះហើយដែលនាងខ្ញុំគិតថាយើងជាឪពុកម្ដាយគួរតែជ្រើសរើសយក e-school Cambodia យើងនឹងលែងបារម្ភអំពីការធ្លាក់របស់ពួកកូនកូនយើងគឺយើងបារម្ភតែពួកកូនកូនយើងមិនបានទទួលនិទ្ទេស A តែប៉ុណ្ណោះសូមអរគុណ